ៅវេលាម៉ោងប្រមាណជាង6:00 ល្ងាចនាថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2016មានយុវជន4រូបបានចោះជួយសម្រួលចរាចរណ៍ដែលកំពុងតែមានសភាពកកស្ទះយ៉ាងណែនណាមតាន់តាប់នៅលើដងវិថីម៉ៃស៊ីនតុងត្រង់ចំណុចផ្លូវកែង193សកម្មភាពចោះទៅជួយអន្តរាគមន៍ចរាចរណ៍ដែលកំពុងតែកកស្ទះដែលយុវជនទាំងនោះមិនមានទាំងពាក់ឯកសណ្ឋានចរាចរណ៍ឬគ្រឿងប្រើប្រាស់សម្រាប់ធ្វើចរាចរណ៍នោះទេបានធ្វើឲ្យប្រជាជនរស់នៅតំបន់នោះដឹងអ្នកដែលកំពុងតែបើកបរយានយន្តនៅខណៈពេលនោះមានការស្ញោចសរសើរពីស្មារតីខ្លាំងហានរបស់ពួកគេដោយពួកគេហ៊ានប្រឈមមុខជាមួយនឹងរថយន្តធំតូចជាច្រើនគ្រឿងដើម្បីបញ្ជាចរាចរណ៍កកស្ទះបែបនេះហើយមូលហេតុអីដែលថ្ងៃនេះបងអូនស្រីចូលរួមធ្វើចរាចរណ៍នៅថ្ងៃនេះអត់ទេបងមកដបងខ្ញុំចេញមកពីសាលាមកម៉ោង10អីមកថតម៉ោង5ដល់5ហើយដល់ពេលឃើញផ្លូវស្ទះសម្រាប់ក៏ធួយមកដល់ពេលចឹងទៅយើងក៏ចង់ធ្វើចរាចរណ៍តែឯងថាធ្វើចរាចរណ៍តែឯងតើឲ្យពុកផាត់ហើយយើងធ្វើម្នាក់ឯងខត់ទៅក៏ក៏ចង់ជួយដែរទៅតើបងអូនគិតថាសកម្មភាពរបស់បងអូនហ្នឹងគ្រោះថ្នាក់ដល់បងអូនណាឬទេពេលដែលបងអូនចោះទៅចរាចរអត់មានឯកសណ្ឋានក៏ដូចជាកញ្ចែអីភ្លើងសញ្ញាអីអើខ្ញុំគិតថាអាចខ្លួនឆ្នាំដែរព្រោះអីមានអ្នកខ្លះគាត់អត់សូវស្ដាប់ខ្ញុំផងឡើយហើយគាត់ពិបាកនិយាយគ្នាទីណាតើខ្ញុំហៀងស្លុតដាក់គាត់តិចបានគាត់បានធំញ៉ាំដែរហើយបងអូនគិតថាបើសិនជាឲ្យតែបងអូនឃើញចរាចរអញ្ចឹងបងអូនតែងតែមកធ្វើចរាចរអញ្ចឹងឬក៏បែបណាដែរឬក៏ទៅថ្ងៃហ្នឹងទេដែលបងអូនបាក់បាក់មើលមែនទេទៅបងអូនចូលទៅបាក់មើលមែនទេមកខ្ញុំចូលបងខ្ញុំស្ទះកម្រងអត់រួចដល់ស្តុកនោះបងអឺទោះជាមានអត់មានស្តុកយ៉ាងណាក៏ត្រូវយើងត្រូវតាជួយដល់គ្នាចឹងដែរបើអ្នកជិះម៉ូតូពួកណាឃើញចឹងជួយដល់ធ្វើចរាចរចឹងព្រោះឯងខ្ញុំមិនទាន់បានញ៉ាំបាយខ្ញុំឃ្លានបាយខ្លាំងខ្ញុំឈ្មោះវ៉ាន់សុខេអាយុ18ឆ្នាំត្រាក់ទី12នៅបែទីអាងទឹកអូឡាំពិកមូលហេតុអីដែលទៅថ្ងៃនេះដែលបងសហការមួយបងស្រីមកចូលរួមធ្វើចរាចរយ៉ាងស្ទះមែនតើនៅផ្លូវម៉ៃស៊ីតុងនេះខ្ញុំពេលក៏គំរូល្អគាត់ជួយសេរីចរាចរចង់ឲ្យចេះស្រឡាញ់គ្នាចេះយោគយល់គ្នាទៅវិញទៅមកយើងត្រូវពេលគេបត់អីយើងត្រូវចេះយោគយល់យើងកុំបជាតចូលមិនដល់ពេលយើងជាតចូលអាចថាស្ទះតែអាចស្ទះកាន់យូរទៀតបើយើងចាំតែមួយផ្លែវាលឿនវិញតែយើងបជាតទៅគេយើងក៏ត្រូវអត់កើតគេក៏ត្រូវអត់កើតវាកាន់តែយូរហ្នឹងអបងជាចង់ជាគេស្លាញ់គ្នាយកយកគ្នាតែប៉ុណ្ណឹងបាទជួយផងខ្ញុំបាទឈ្មោះឌីរបបជាសិស្សអាត7នៅជាសាមារស៊ីហើយខ្ញុំមានអាយុ17ឆ្នាំហើយអ្វីបានជាមិញហ្នឹងបងអូនចូលរួមធ្វើចរាចរណ៍បាទអឺពីព្រោះខ្ញុំបានឃើញបងអូនស្រីគាត់គាត់ជាសិស្សហើយជាសាមអាត7គាត់ជាមនុស្សស្រីគាត់អាចជួយធ្វើចរាចរណ៍ហើយខ្ញុំជួយខ្លួនឯងថាហើយបើយើងជាមនុស្សប្រុសអ្នកជួយបានគាត់អញ្ចឹងក៏ខ្ញុំមានមោទនភាពមួយថាខ្ញុំគួរទៅជួយគាត់ខ្ញុំជាមនុស្សប្រុសអញ្ចឹងគួរទៅជួយគាត់ខ្លះទៅបាទប៉ុណ្្នឹងទេហើយអូនក៏ថាគ្រូថ្នាក់ដែរទេដែលយើងអត់មានឯកសណ្ឋានអត់មានកញ្ចែអត់មានភ្លើងអញ្ចឹងបាទខ្ញុំបាទគាត់ថាវាមិនជាមានគ្រូថ្នាក់អីទេព្រោះពួកខ្ញុំបានថាការព្រៀបជួយបងឲ្យគាត់ខោយខ្លួនពីងាយបាទអញ្ចឹងជាពលរដ្ឋក្នុងដងដងតាមស្គាល់ជួយតាមខោលឿនទៅពេលខ្វាយបោះខ្វាយខាត់ខ្វាយហើយជួយជាចាស់ជាស្រ័យឲ្យគ្នាទៅវិញទៅមកបាទហើយពេលឃើញចក្រាចរជួយជួយអាស្រ័យគ្នាឬក៏ជួយគ្នាទង្វើទាំងអស់នេះគឺជាស្មារតីគំរូបង្ហាញដល់ប្រជាជនគ្រប់រូបឲ្យកាន់តែមានស្មារតីចេះជួយគ្នាបន្ថែមទៀតលើការប្រើប្រាស់យានយន្តនៅលើដងផ្លូវនានាដើម្បីជាការរួមចំណែកគោរពច្បាប់ចរាចរណ៍ផ្លូវគោកនិងក៏ជាផលប្រយោជន៍រួមរបស់សង្គមជាតិយើងផងដែរ